គេនិយាយភាសាយើងកុំប្រៀបធៀបជីវិតមួយអ្នកដទៃពេលខ្លះយើងត្រូវប្រៀបធៀបដែរបងបងប្អូនអរគ្នាបើយើងអត់ប្រៀបធៀបទេដូចខ្ញុំម៉ែឪក្រជីវភាពយ៉ាប់បើសិនជាខ្ញុំអត់ប្រៀបធៀបខ្ញុំអត់មើលកូនគេអ្នកមានខ្ញុំចង់មានដូចគេយើងមិនមានកម្លាំងចិត្តធ្វើមែនទេយើងយើងយើងលោភចង់តែលោភឲ្យមានដែនកំណត់ឧទាហរណ៍ដូចលោភខ្ញុំអូនអូនសម័យមើលទៅលោភខ្ញុំចង់មានម៉ូតូថ្មីជិះដោយសារភាពព្រីមៀមដាក់គោលដៅខ្លួនឯងមកខ្ញុំចង់ទិញអា Dream មួយដើម្បីលុយភាពព្រីមៀមមិនសមដកទុកឲ្យប្រឹងលក់ហើយពាក្យថាប្រឹងលក់មួយហ្នឹងមិនមែនគ្រាន់តែប្រឹងប្រហោះទេប្រឹងរៀនប្រឹងមកថ្ងៃហ្នឹងប្រឹងធ្វើវីដេអូប្រឹងសំលុយកាត់ស្តុកឲ្យវារៀងតម្លៃរៀងទាបបន្តិចដើម្បីយើងចំណេញច្រើនជាងមុននេះបងបងប្អូនយើងមួយចំនួនខ្លះលក់3ឆ្នាំហើយនៅស្តុក30ដុល្លារនេះហើយលក់3ឆ្នាំហើយតែស្តុកអត់ទាំងកើនផងយើងអត់មានគោលដៅយើងអត់មានក្តីសម័យបើយើងមានក្តីសម័យចង់បរិចទៀតអញលោភបន្តិចមើលលោភបន្តិចជាងនឹងនេះទៀតដូចខ្ញុំចឹងខ្ញុំលោភខ្ញុំមិនលោភតែអត់ដែលលោភហួសដែនកំណត់ទេបើមិនលោភស្មានតែបានដល់8មុខឯងបើមិននៅ3មុខហ្នឹងរហូតលើហ្នឹងតែខ្ញុំអត់ទេខ្ញុំអត់ខ្ញុំលោភលោភបងបងប្អូនអរគ្នាមានសរោមថ្ងៃក្រោយមិនដឹងមានអីទៀតពេញចិត្តចោះតែមានក្តីសម័យមួយអញចង់បរិចវាចង់បរិចវាយើងមានអាសក្តីពេញចិត្តមួយខ្លួនឯងហ្នឹងហើយមានក្តីសម័យតទៅមុខទៀតដូចអ្នកខ្លះគាត់មានក្តីសម័យចង់ទិញឡានទិញអីហ្នឹងអាហ្នឹងហើយវាជា motivation របស់យើងហ្នឹង។